Jungle. វិធីបង្កើនប្រសិទ្ធភាពការងាររៀងរាល់ថ្ងៃទី1មកធ្វើការឲ្យទាន់ម៉ោងការមកធ្វើការឲ្យទាន់ម៉ោងមិនត្រឹមតែធ្វើឲ្យអ្នកមានកេរ្តិ៍ឈ្មោះល្អប៉ុណ្ណោះទេថែមទាំងធ្វើឲ្យអ្នកមានអារម្មណ៍ចង់ធ្វើការទី2ដកដង្ហើមចូលវែងវែងហើយផ្ដោតអារម្មណ៍តែលើកិច្ចការបច្ចុប្បន្ននិងលើកន្លែងធ្វើការមនុស្សមួយចំនួនប្រញាប់ប្រញាល់ចេញពីផ្ទះមានរឿងសៅហ្មងមិនទាន់ដោះស្រាយចេញលុះមកដល់កន្លែងធ្វើការអារម្មណ៍មិនស្រឡះមួម៉ៅដាក់គេឯងការដកដង្ហើមចូលវែងវែងអាចជួយកាត់បន្ថយអារម្មណ៍តានតឹងនេះបានទី3សម្រាប់5នាទីបន្ទាប់ពីដកដង្ហើមវែងវែងរួចហើយធ្វើដូចនេះជួយផ្សាំខ្លួនអ្នកឲ្យត្រៀមលក្ខណៈធ្វើការងារទី4ធ្វើកិច្ចការណាដែលសំខាន់មុនកុំយករឿងមិនបានការមកធ្វើទាំងប្រឡំទី5ចំណាយពេល5ទៅ10នាទីជួបគួរសមសួរសុខទុក្ខមិត្តរួមការងារដើម្បីដឹងថាម្នាក់អ្នកយ៉ាងម៉េចទៅហើយធ្វើបែបនេះជួយបង្កើនកិច្ចសហការក៏ដូចជាបង្កើនទឹកចិត្តធ្វើការងារទី6រៀបចំកន្លែងធ្វើការឲ្យមានរបៀបរៀបរយទី7យកកិច្ចការដែលប្រើថាមពលខួរក្បាលច្រើនមកគិតព្រោះទាន់ពេលខួរក្បាលរបស់អ្នកនៅស្រឡះល្អ